សូមអនុមោទនាស្ដាប់ការអានធម្មបទគាថាសហស្សវៈទី8បើវាចាសូម្បី1000ម៉ាត់ជាវាចាប្រកបដោយបទឥតប្រយោជន៍វាចានោះពុំប្រសើរឡើយអ្នកណាស្ដាប់បទមានប្រយោជន៍ណាហើយរមែងស្ងប់រងាប់បានបទមានប្រយោជន៍នោះសូម្បីតែមួយបទក៏ឈ្មោះថាប្រសើរជាងបើគាថាសូម្បី1000ជាគាថាប្រកបដោយបទឥតប្រយោជន៍គាថានោះពុំប្រសើរឡើយអ្នកណាស្ដាប់បទនៃគាថាណាហើយរមែងស្ងប់រងាប់បានបទនៃគាថានោះសូម្បីតែមួយបទក៏ឈ្មោះថាប្រសើរជាងអ្នកណាគប្បីពោលគាថា100ជាគាថាប្រកបដោយបទឥតប្រយោជន៍គាថាដែលអ្នកនោះពោលហើយនោះពុំប្រសើរឡើយអ្នកណាស្ដាប់បទនៃធម៌ហើយរមែងស្ងប់រងាប់បានបទនៃធម៌នោះសូម្បីតែមួយបទក៏ឈ្មោះថាប្រសើរជាងអ្នកណាគប្បីឈ្នះពួកមនុស្សក្នុងសង្គ្រាមអស់1000 1000ដងគឺ1លានចំណែកអ្នកណាឈ្នះខ្លួនឯងម្នាក់ឯងបានអ្នកនោះឈ្មោះថាជាមនុស្សខ្ពង់ខ្ពស់ជាអ្នកដែលឈ្នះក្នុងសង្គ្រាមនោះខ្លួនឯងដែលឈ្នះហើយប្រសើរជាងចំណែកពួកសត្វក្រៅពីនេះដែលគេឈ្នះហើយមិនប្រសើរឡើយកាលបើបុរសមានខ្លួនទូមានហើយជាអ្នកប្រព្រឹត្តសង្រួមជានិច្ចទេវតាកន្ធប់មាព្រមទាំងព្រំមិនគប្បីធ្វើនៅជំនះរបស់សត្វមានសភាពដូច្នោះឲ្យត្រឡប់ចាញ់វិញបានឡើយអ្នកណាបូជាលោកយមហាជនដោយទ្រព្យ1000រាល់ខែអស់100ឆ្នាំគត់ចំណែកអ្នកណាក៏បីបូជាចំពោះបុគ្គលដែលមានខ្លួនអប់រំហើយតែមួយនាក់សូម្បីតែមួយរំពេចការបូជានោះឯងប្រសើរជាងការបូជារបស់អ្នកដែលបូជាអស់100ឆ្នាំនោះការបូជាអស់100ឆ្នាំមិនប្រសើរឡើយជនណាបំរើភ្លើងក្នុងព្រៃអស់100ឆ្នាំចំណែកអ្នកណាបូជាលោកដែលមានខ្លួនអប់រំហើយតែមួយនាក់សូម្បីមួយរំពេចការបូជានោះឯងប្រសើរជាងការបូជារបស់ជននោះការបូជាអស់100ឆ្នាំមិនប្រសើរឡើយបុគ្គលអ្នកប្រាថ្នាបុណ្យគប្បីបូជាគ្រឿងសក្ការៈបូជាធំតូចណាមួយក្នុងលោកអស់មួយឆ្នាំការបូជាទាំងនោះឯងរមែងមិនដល់នៅចំណែកទី4នៃការអភិវាទចំពោះលោកទាំងឡាយដែលប្រព្រឹត្តត្រង់ហើយប្រសើរជាងត4ប្រការគឺអាយុ1វណ្ណៈ1សុខៈ1ពលៈ1រមែងចម្រើនដល់អ្នកមានសេចក្តីអោនកាយថ្វាយបង្គំជាប្រក្រតីមានសេចក្តីកោតក្រែងដល់បុគ្គលដែលចម្រើនជាងខ្លួនអស់កាលជានិច្ចបុគ្គលណារស់នៅ100ឆ្នាំជាមនុស្សទ្រុសិលមានចិត្តមិនបានតម្កល់ខ្ជាប់ការរស់នៅតែមួយថ្ងៃរបស់លោកអ្នកដែលមានសិលមានការពិនិត្យពិចារណាជាប្រក្រតីប្រសើរជាងបុគ្គលណារស់នៅ100ឆ្នាំជាមនុស្សមិនមានប្រាជ្ញាមានចិត្តមិនបានតម្កល់ខ្ជាប់ការរស់នៅតែមួយថ្ងៃរបស់លោកដែលមានប្រាជ្ញាមានការពិនិត្យពិចារណាជាប្រក្រតីប្រសើរជាងបុគ្គលណារស់នៅ100ឆ្នាំជាមនុស្សមានចិត្តងល់ងប់ក្នុងអកុសលវិតាកៈមានព្យាយាមថោកថយការរស់នៅសូម្បីតែមួយថ្ងៃរបស់លោកដែលប្រារព្ធសេចក្តីព្យាយាមមាំមួនប្រសើរជាងបុគ្គលណារស់នៅ100ឆ្នាំមិនឃើញការកើតឡើងនិងការវិនាសទៅការរស់នៅសូម្បីតែមួយថ្ងៃរបស់លោកដែលឃើញការកើតឡើងនិងការវិនាសទៅប្រសើរជាងបុគ្គលណារស់នៅ100ឆ្នាំមិនឃើញផ្លូវព្រះនិព្វានការរស់នៅសូម្បីតែមួយថ្ងៃរបស់លោកឃើញផ្លូវព្រះនិព្វានប្រសើរជាងបុគ្គលណារស់នៅ100ឆ្នាំមិនឃើញធម៌ដ៏ខ្ពង់ខ្ពស់ការរស់នៅសូម្បីតែមួយថ្ងៃរបស់លោកអ្នកឃើញធម៌ដ៏ខ្ពង់ខ្ពស់ប្រសើរជាងចប់សហស្សវៈទី8